កំពុងជួដោយស្រែស្រាប់តែប្រទេសឃើញក្របយុទ្ធភណ្ឌមិនទាន់ផ្ទុះជាច្រើនក្របប្រជាពលរដ្ឋម្នាក់មានការភ័យស្លន់ស្លោនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពេលដែលកំពុងតែភ្ជួររាស់ដីនៅដីចំការរបស់គាត់ដែលធ្វើជារៀងរាល់ឆ្នាំតែបែរជាផុសចេញនៅក្របបេដែលនៅសេសសល់ពីសម័យសង្គ្រាមជាច្រើនក្របហេតុការណ៍ខាងលើនេះប្រជាពលរដ្ឋបានប្រទះឃើញក្របយុទ្ធភណ្ឌមិនទាន់ផ្ទុះ បានកាត់ឡើងនៅការពីវេលាម៉ោង10:30នាទីព្រឹកស្ថិតនៅថ្ងៃទី21/3ឧសភា2023ដែលស្ថិតនៅក្នុងភូមិស្រែអន្ទាក់ឃុំសាលាក្រៅស្រុកសាលាក្រៅខេត្តប៉ៃលិនបើយោងតាមប្រភពពីប្រជាពលរដ្ឋដែលមានឈ្មោះថាកែវវត្តភេទប្រុសអាយុ60 ឆ្នាំបានឲ្យដឹងថានៅព្រឹកថ្ងៃកើតហេតុនោះរូបគាត់បានយកកោយយន្តកន្ត្រៃទៅភ្ជួរដីចំការរបស់គាត់ដោយសពមួយដងក្រោយពីភ្ជួររាស់រួច រូបគាត់បំរុងយកដំណាំទៅដាំលើដីនោះស្រាប់តែប្រទេសឃើញក្របយុទ្ធភណ្ឌមិនទាន់ផ្ទុះចំនួន14គ្រាប់គឺប្រភេទក្រប B40 ចំនួន 6 គ្រាប់និងក្រប 60 មីលីម៉ែត្រចំនួន 8 គ្រាប់ធ្វើឲ្យគាត់ប្រលឹងចង់សក់តក់ស្លុតយ៉ាងខ្លាំងតែម្ដងប្រជាពលរដ្ឋខាងលើបញ្ជាក់ថាភ្លាមភ្លាមនោះរូបគាត់ក៏ប្រញាប់ប្រញាល់រាយការណ៍ជូនកម្លាំងសមត្ថកិច្ចនិងអាជ្ញាធរមូលដ្ឋានដើម្បីចុះធ្វើការពិនិត្យតែម្ដង បាទទោះជាយ៉ាងណាក៏ដោយបច្ចុប្បន្នក្របយុទ្ធភណ្ឌដែលមិនទាន់ផ្ទុះខាងលើត្រូវបានកម្លាំងនគរបាលទំនើបទំនងទៅអង្គភាពកម្ចាត់មីនដែលហៅកាត់ថាស៊ីម៉ាដើម្បីយកទៅរសាទុកនិងកំទេចចោលជិះវៀងបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋនៅក្នុងភូមិខាងលើបាទប្រិមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានតកតងនៅឯខេត្តប៉ៃលិនបាទគឺប្រជាពលរដ្ឋគាត់ធ្វើដីស្រែរបស់គាត់ជារៀងរាល់ឆ្នាំបាទគឺមិនមានបញ្ហាទ
đầy ủ sập phía bà bài chụp chua rồi đầy hói bấm rong tại vô crop bôi cho rứa co đầm nam xem từ pro hói bà từ đám đo từ lứa đầy rồi bọc cọt hói bà sau tai phao chân nữ bà crop ở dưới tập hoàn toàn tu chụp luôn rồi hốt đó chụp luôn đập buôn crop ấy nọ bà chẳng tí chia sầm nang hai cứ tha bổm miên crop nam muối bằng co ói bà cọt crop nè bà chia sầm nang hai bà chẳng tí cọt cọ ban rê ca tới khang cầm lang sầm đặc cách cái đôi chia bà Pormien nâng cứ từ đó kháng ở Sima cọt ban promo crop cho tập hoàn tiền đập buôn crop nâng từ thuê ca ở tour pinet cái đôi chia từ thuê ca ở cầm tê cháo đầm bay cầm oi miến bà ca papo rứt co bằng co đó hai này đó bị chia bỏ rót nơi mà đóng luôn bà con pin mình từng ngọc kia bà chụp nên chia bản to cho mình nâng Pormien cái đôi chia video cầm sáng pi channel total HD bà xem rap pinet nhóm bạn xôm group lia xôm con.